OK សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីការដាក់ SL និង TP ហ្នឹងហើយ SL មានន័យថាកំណត់ការខាត TP មានន័យថាកំណត់ការចំណេញឥឡូវដើម្បីឲ្យកាន់តែងាយស្រួលយល់ខ្ញុំធ្វើជាឧទាហរណ៍មួយឥឡូវមាសកំពុងតែឡើងខ្ញុំធ្វើការចុច buy មួយមកហ្នឹងហើយនៅពេលចុច buy អញ្ចឹងបងប្អូនឃើញបើវាទៅលើឆ្ងាយយើងចំណេញតែច្រើនហ្មងតែបើវាចុះខោមកអញ្ចេះយើងខាតអញ្ចឹងដើម្បីយើងកំណត់ឲ្យវាចំណេញត្រឹមតែ15វាកាត់ឲ្យយើង auto ឬក៏17នេះវាកាត់ឲ្យយើង auto យើងអាចធ្វើបានហើយបើវាធ្លាក់មកក្រោមនេះត្រឹម13វាកាត់ឲ្យយើង auto យើងអាចធ្វើបានលើបងប្អូនចុចលើវាមួយមកនេះនឹងឃើញពាក្យថា TP SL close ជាមួយនឹងខ្វែងខ្វែងនេះមានន័យថាយើងអឺចុចទៅអញ្ចឹងហ្នឹងហើយចុចទៅអញ្ចឹងណា OK ឥឡូវយើងដាក់ SLTP ហ្មងដើម្បីដាក់តាមបងចុចលើហ្នឹងមកហ្នឹងហើយ TP ចុចលើវាមួយនេះនឹងចេញខ្សែមកអញ្ចឹងបងប្អូនខ្សែហ្នឹងណាខ្សែ TP ខ្សែកំណត់ការចំណេញយើងហ្នឹងហ្នឹងហើយឡើងចង់កំណត់ការចំណេញប៉ុន្មានឲ្យវាកាត់យើង auto ឥឡូវខ្ញុំដាក់16ចុះនេះបងប្អូនអូឲ្យចំលេខ16មកហើយចុច like សញ្ញាព្រួយនេះបន្តមកទៀតបងប្អូនកលេចមើលឡើងនេះបងប្អូនចុចពីលើវាមួយមកហ្នឹងនឹងឃើញអក្សរអញ្ចឹងហីហើយចុចអានេះយក0 0មក OK ហើយចុចនេះមួយទៀតហ្នឹងហើយ OK អញ្ចឹងយើងបាន TP មួយឯងបងប្អូនឃើញ TP កាលណាដាក់មាន14នេះវាបុកឡើងមកដល់16ហ្នឹងវាកាត់ចំណេញយើង auto ពី14ដល់16គឺប្រហែលជា2បេលេខដែរហ្នឹងហើយ OK អញ្ចឹងវាឡើងដល់16កាត់យើង auto SL គឺកំណត់ការខាតដល់ដាក់ SL ម្ដងហ្នឹងហើយដាក់ SL អូសអូសវាដូចគ្នាបងប្អូនអាហ្នឹងចង់អូសទៅលើទៅក្រោមក៏បានដែរហ្នឹងហើយដាក់12មក OK ហើយចុចសញ្ញាព្រួញហ្នឹងហើយយ៉ាសូម cancel 12 OK ចុចអានេះហ្នឹងហើយយកអានេះចុចនេះយើងដាក់ TP មិនអញ្ចឹងយើងមិនដាក់0 0ក៏បានចុចចឹងយកក៏វាឃើញអត់អញ្ចឹងក៏បានងាយស្រួលជាងហ្នឹងហើយអញ្ចឹងមានន័យថានេះមាស3314ហ្នឹងណាបើវាតប៉ះ3316គឺវាកាត់ចំណេញយើង auto ទោះវាទៅលើទៀតក៏យើងអត់ចំណេញដែរហ្នឹងហើយហ្នឹងអញ្ចឹងហើយបើ3314ធ្លាក់មកដល់3312គឺទៅ2លេខធ្លាក់ដល់ហ្នឹងវាកាត់ឲ្យយើង auto កាត់ខាតយើង auto ទោះធ្លាក់ទៅក្រោមទៀតក៏យើងអត់ខាតដែរទៅយើងខាតតែត្រឹម12ហ្នឹងឯងពី14មកដល់12គឺ2លេខហ្នឹងហើយការដាក់ TPSL មានតែប៉ុណ្្នឹងបងប្អូនហ្នឹងហើយអរគុណច្រើនណា។